Hello everyone, welcome back to my channel Fantastic Cars Group. Today I will looking for check and clean various cars, trucks, heroes. So right now let's check and clean with me everybody. បាទសួស្តីបងប្អូនអ្នកទាំងអស់គ្នាជួបខ្ញុំជាថ្មីជាមួយវីដេអូថ្មីហើយឥឡូវខ្ញុំធ្វើការបាទធ្វើការបាទកាយក៏ដូចជា check បាទកាយក៏ដូចជា check បាទថាតើនៅក្នុងឡានហ្នឹងគឺមានអីខ្លះណាបាទបាទឥឡូវគឺបាទ iPhone Hero បាទយើងមាន Hero Iron Man បាទនេះគឺ Iron Man តោះយើង check the next បាទនេះគឺបាទ Truk បាទ Truk ដែលដូនស៊ីហៅ Truk បាទ Mobil Truk បាទ Mobil Truk អានេះគឺ Truk បាទឡានដឹកដី Okay let's check the next one បាទឡាននេះគឺពណ៌ស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នាដូចបងប្អូនបានឃើញស្រាប់ហើយនេះតាំងពី mode បាទ exterior and interior បាទ very nice បាទ really nice everyone ស្អាតខ្លាំងបាទនេះគឺឡានគៀដីអ្នកទាំងអស់គ្នានេះជាប្រភេទឡានគៀដីបាទនេះគឺប្រភេទបាទ mini បាទប្រភេទតូចណាបាទឡានគៀដីឥឡូវយើងបាទមើលបន្តទៀត How about this one Red Iron Man បាទ Red Iron Man Hero Iron Man Okay check the next one Firstly I have to clean បាទនេះបងប្អូនទាំងអស់គ្នានេះ very nice បាទ really nice everyone បាទស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាជាមួយនឹង special colors បាទពណ៌ស្អាត 7F 7FL អត់សូវចេះអានដែរភាសាអង់គ្លេសអ្នកទាំងអស់គ្នាបាទចេះអានជួយអានបាទជំនួសខ្ញុំផងអូខេឥឡូវយើង check the next អូបាទនេះអានេះមើលកង់របស់វាប្រភេទ off road ទេអ្នកទាំងអស់គ្នាបាទកង់របស់វាណាបាទកង់វាដូច off road បាទប្រភេទចុះផ្លូវពិបាកA short mini airplane បាទ a short mini airplane everybody បាទនេះគឺជាប្រភេទឡាននិយាយចំបាទតួវាឡានដូចឡានអត្រាអញ្ចឹងបាទប៉ុន្តែខាងមុខនេះវាមានមើលទៅដូចជាប្រភេទបាទច្រូតស្រូវអ្នកទាំងអស់គ្នានេះដូចជាប្រភេទច្រូតស្រូវឬក៏ច្រូតស្មៅបាទនេះគឺប្រភេទ forklift បាទប្រភេទ forklift សម្រាប់លើកបាទប្រែតបាទប្រែតអីវ៉ាន់ហ្នឹងណាប្រែតលើកអីវ៉ាន់នៅក្នុងរោងចក្រអីហ្នឹងនេះតែពួក forklift បាទពួកឡានលើកអីវ៉ាន់បាទ red color police car បាទ red color police car red police car បាទនេះប្រភេទឡានជោគបាទនេះជោគដីជោគខ្សាច់ជោគគ្រោះប្រភេទនេះបាទនេះមានកង់បាទកង់វាមានច្បាក់ផងអីផងណា
Tao là dương check the next one everybody. But this one monster truck orange monster truck. Bà này cứ orange monster truck. Bà cái miếng bông cái này. Bà cái miếng sớ nữa. Bà number 33. Bà number 33 monster truck. A special truck. Anh đi cabbage truck. Bà lan sầm ram. Nhà con này bà lan sầm ram. Number 058. Anh đi ประเภท lan ដែលជាច្រើនតែប្រើនៅទីប្រជុំជនបាទច្រើនតែប្រើនៅទីប្រជុំជនដូចជាក្រុងបាទដូចជារាជធានីអីជាដើមដល់យើង now we check and find the next one. Motorbike number 14. បាទនេះគឺជាប្រភេទបាទម៉ូតូធំអ្នកនរគ្នានេះ very nice បាទម៉ូតូធំ really nice បាទស្រស់ស្អាតខ្លាំងតោះឥឡូវយើង check a mini short airplane everybody do you like it a mini short airplane now I check បាទបងប្អូនទាំងអស់គ្នាបើសិនជាចូលចិត្តវីដេអូដែលយើងពីឡានហ្នឹងបាទសូមជួយចុច like ហើយ comment បាទហើយកុំភ្លេចជួយចុច subscribe អ្នកមួយផងសម្រាប់បងប្អូនដែលមិនទាន់បានជួយចុច subscribe. Okay everybody I should finish my video right now. If you like this video don't forget drop me a comment, like and especially subscribe to my channel. Thank you for watching my video. See you next time. Goodbye, good luck.